ថ្ងៃនេះសូមចេញវីដេអូមួយចាគឺខ្ញុំសូមណែនាំដីមួយប្លង់ណាចាចាក្បាល10បដ20នេះគឺមានអឺលបងព័ទ្ធជុំវិញទាំងអស់ចាលក់ថ្លៃ5000 5000បងប្អូនអាចមកមើលចរចាបានចាគឺមានកញ្ចុះមានពីង4 5អីទៅមានដើមឈើអីក្នុងនឹងស្រាប់ចាដីនេះហើយនេះផ្លូវគឺផ្លូវមកស្អាតហ្មងហើយពីមុខគឺមានអូចាពីមុខគឺមានអូបែបនេះណានេះហើយមើលទេសភាពអូយបើធ្វើផ្ទះលំហែផ្ទះអឺនៅបែបលក្ខណៈគ្រួសារគឺល្អមែនទែនស្ងប់ស្ងាត់ណាចាគឺដីរបស់ខ្ញុំហ្នឹងគឺក្បាល10បដ20ណាបងប្អូននេះឃើញទេពីមុខដីគឺមានកញ្ចុះគឺមានអូចាហើយណោះមានអូមើលងាកមកមានជើងភ្នំអីណោះឃើញអត់បងប្អូនពេលល្ងាចត្រូវថ្លៃថ្ងៃលិចឯណានេះថ្ងៃលិចនៅនេះហើយមានទឹកត្នោតផ្អែមក្បែរផ្ទះទៀតអាយយបងប្អូនចង់បានប្រមាណបំពង់ក៏បានដែរចាព្រលឹមឡើងក៏ទេសភាពស្អាតពេលនេះក៏ទេសភាពស្អាតដែរនេះគឺដីនេះណាចាគឺដីនេះដីហ្នឹងណាមានទាំងកញ្ចុះមានទាំងពីង4 5ដើមឈើចាមានគ្រប់ប្រភេទចាបងប្អូនបើចង់មានបានអីអាចតាក់ទងមកលេខទូរស័ព្ទខ្ញុំបានឬក៏ឆាតសួរបានណាចាចង់មកមើលក៏បានដែរនេះទេសភាពស្អាតណាដីនេះទេសភាពពីមុខផ្ទះគឺមានអូមានកញ្ចុះចឹងនេះបងប្អូនពេលល្ងាចចង់មកអង្គុយជាលក្ខណៈគ្រួសារអីចឹងបានចាមើលអាយគឺស្រស់ស្អាតមែនតែនដីនឹងមានប្លង់រឹងណាចង់ថាមិនអត់ប្លង់ទេផ្លូវពីអាស្រមស្រីម៉ៅមកមកត្រង់មកបន្តិចមកចាឃើញលបងដីនេះហើយនេះហើយនោះបើជិះពីអឺភ័យខ្មែរនោះផ្លូវទៅភ័យខ្មែរជិះទៅត្រង់ភ័យខ្មែរជិះភ័យខ្មែរមកចាគឺដឹងតាបកគោលបងនេះនេះគឺដឹងតែកន្លែងហ្នឹងហើយគឺលក់5000ចរចាបានចង់មកមើលក៏បានដែរគឺមានដំណាំគ្រប់ប្រភេទសំខាន់ទេសភាពស្រស់ស្អាតមែនតើទេសភាពស្អាតហ្មងនេះគេច្រូតស្រូវអស់ហើយបើខែគេធ្វើស្រូវគូស្អាតហ្មងខែទឹកឡើងអីហ្នឹងគឺអូយដល់បេះហ្មង